តើអាចទេ10ឆ្នាំទៀតឡើងចាក់សាំងនិងបាត់មុខពីផែនដីព្រោះតែវត្តមានរបស់រថយន្តអគ្គិសនីសួស្តីទាំងអស់គ្នាខ្ញុំអរ៉ែនស្វាគមន៍មកកាន់កម្មវិធីអន្តរជាតិ ឡានអគ្គិសនីត្រូវបានប្រធានាធិបតីថ្មីលោកโจไบเดนគាំទ្រយ៉ាងពេញទំហឹងដែលធ្វើឲ្យរង្គើទៅដល់វិស័យរថយន្តផលិតជាច្រើនប្រទេសដែលកំពុងតែផលិតឡានចាក់សាំងស្រាប់តែប្រជាជនផ្លាស់ប្តូរទៅជិះឡានអគ្គិសនីវិញប្រុងប្រៀនក្នុងនោះដែរបើយោងតាមរបាយការណ៍ពី Bloomberg បានលើកឡើងថាឡានអគ្គិសនីអាចនឹងលក់តម្លៃថោកជាងឡានប្រើប្រាស់សាំងឬចំហាយក្នុងនៅត្រឹមឆ្នាំ 2025 ដែលនេះអាស្រ័យមកពីប្រភេទអាគុយលីស្យូមីយ៉ុង ដែលកាន់តែសម្បូរនៅក្នុងទីផ្សារនិងគុណភាពល្អជាងមុនខណៈដែលទំហំនៃការផលិតអាគុយប្រភេទនេះបានកើនឡើង 3 ដងក្នុងរយៈពេល 4 ឆ្នាំចុងក្រោយធ្វើឲ្យឧស្សាហកម្មផលិតឡានសាំងធំៗផ្លាស់ប្តូរផ្លូវដើររបស់ខ្លួនស្របពេលដែលការនាំចេញនាំចូលប្រេងកំពុងតែប្រឈមនឹងគ្រោះថ្នាក់ផងនោះ មិនត្រឹមតែប៉ុណ្ណោះធនាគារពិភពលោក Morgan Stanley ក៏ធ្លាប់បានទស្សន៍ទាយកាលពីឆ្នាំ 2017ដែរថាឡានអគ្គិសនីអាចនឹងមានកំណើនរហូតដល់ 1,000 លានគ្រឿងនៅលើដងផ្លូវក៏ត្រឹមឆ្នាំ 2050ប៉ុណ្ណោះដែលធនាគារមួយនេះជឿជាក់ថារថយន្តអគ្គិសនីនឹងវាយលុកទីផ្សាររថយន្តរហូតដល់ 80% នៅឆ្នាំ 2050 នៃចំនួនឡានសរុបទូទាំងពិភពលោកដែលនេះជាមូលហេតុបញ្ជាក់ច្បាស់ច្បាស់ថា 10 ឆ្នាំទៀតឡានចំហាយក្នុងនឹងចាប់ផ្ដើមបាត់មុខពីផែនដីបន្តិចម្ដងៗដែលជំនួសដោយឡានអគ្គិសនីវិញគ្រាន់តែមេធំ Toyota ធ្លាប់លើកឡើងថាឡានអគ្គិសនីក៏ប៉ះពាល់ទៅដល់បរិស្ថានដែរដោយឡានអគ្គិសនីបញ្ចេញនូវឧស្ម័នកាបូនឌីអុកស៊ីតមកវិញគ្រាន់តែមិនប៉ះពាល់ខ្លាំងតែប៉ុណ្ណោះក្រៅពីបរទេសបើក្រឡេកមកមើលប្រទេសកម្ពុជាយើងវិញ រដ្ឋាភិបាលបានបន្ធូរបន្ថយទៅលើថ្លៃពន្ធរថយន្តនាំចូលជាពិសេសថ្មីៗនេះអាយដាមសុនចន្ថុលទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានថ្លែងនៅក្នុងកម្មវិធីកិច្ចប្រជុំរដ្ឋមន្ត្រីដឹកជញ្ជូនអាស៊ានកាលពីថ្ងៃទី 12ខែវិច្ឆិកាឆ្នាំ 2021នេះថាការដាក់ឲ្យប្រើប្រាស់រថយន្ត EV កំពុងស្ថិតនៅក្នុងដំណាក់កាលដំបូងនៃការអភិវឌ្ឍនៅកម្ពុជាកម្ពុជាបានរៀបចំសេចក្តីព្រាងគោលនយោបាយដឹកជញ្ជូនផ្លូវគោកដើម្បីលើកទឹកចិត្តប្រជាជនកម្ពុជាឲ្យប្រើប្រាស់រថយន្តអគ្គិសនី ឯកឧត្តមទេសរដ្ឋមន្ត្រីបានបញ្ជាក់ថាយើងកំពុងស្វែងរកអ្នកវិនិយោគលើស្ថានីយ៍សាកថ្មនេះផងដែរសប្តាហ៍នេះយើងមិនទាន់មានស្ថានីយ៍សាកថ្មទេដូច្នេះមានការពិបាកនៅក្នុងការបញ្ចុះបញ្ចូលប្រជាជនយើងឲ្យទិញរថយន្តអគ្គិសនីយ៉ាងមួយជីឯកឧត្តមទេសរដ្ឋមន្ត្រីបានបញ្ជាក់បន្ថែមថា រដ្ឋាភិបាលនឹងធ្វើការរួមគ្នាជាមួយវិស័យឯកជនលើគោលការណ៍ភាពជាដៃគូរដ្ឋនិងឯកជន PPP ដើម្បីធានាបានការដំឡើងស្ថានីយ៍សាកថ្មឲ្យបានគ្រប់គ្រាន់និងធានាថាការបោះចោលអាគុយចាស់ត្រូវបានធ្វើឡើងត្រឹមត្រូវបច្ចុប្បន្នក្រសួងកំពុងតែធ្វើការជាមួយក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដើម្បីកាត់បន្ថយអត្រាពន្ធសម្រាប់រថយន្តអគ្គិសនី ឲ្យបាន50%បើត្រឡប់ទៅប្រទេសចិនឯនោះវិញសារព័ត៌មានThe Wall Street Journal បានលើកឡើងថាសប្តាហ៍នេះប្រទេសចិនមានរោងចក្រផលិតឡានអគ្គិសនីច្រើនលើសលប់រហូតដល់ 473កន្លែងហើយនិងបើកបន្តបន្តទៀតដែលប្រទេសចិនក៏ត្រៀមខ្លួនផលិតឡានដើរដោយថាមពលអគ្គិសនីឲ្យបានច្រើនជាងគេផងដែរគូមិនជាក់ដែរថាគិតមកត្រឹមពេលនេះពិភពលោកហាក់ផលិតឡានអគ្គិសនីបានកាន់តែច្រើនឡើងហើយ ជាពិសេសប្រទេសចិនសហរដ្ឋអាមេរិកកំពុងតែប្រជែងគ្នារឿងផលិតឡានអគ្គិសនីហើយកម្ពុជាយើងក៏មិនអន់ដែររថយន្តអគ្គិសនីល្បីៗចាប់ផ្ដើមចូលស្រុកយើងកាន់តែច្រើនដូចជា Tesla ក៏មានសូររូមនៅស្រុកខ្មែរយើងដែរដូច្នេះតើបងប្អូនទាំងអស់គ្នាយល់យ៉ាងណានៅពេលដែលពិភពលោកចាប់ផ្ដើមផ្លាស់ប្តូរទៅជិះរថយន្តប្រើប្រាស់អគ្គិសនីវិញហើយបងប្អូនបានត្រៀមខ្លួនប្រើប្រាស់រថយន្តប្រើដោយថាមពលអគ្គិសនីហើយនៅ Complete ចែករំលែក comment នៅខាងក្រោមខ្ញុំបាននឹងផងខ្ញុំបាក់រ៉ានឹងជួបបងប្អូនទាំងអស់គ្នានៅវីដេអូក្រោយ